มหาวานาคารกําไพรเฮ้ยมาเลยมาไพ่ปราณชนะแบบปีบานหมกดอลเฮ้ยสบายจังนั้นเนี่ยสบายจังนั้นได้ខ្ញុំនៅផ្ទះมันน่าទៅណានេះលោកយាយគ្រូតើជួយខ្ញុំណានាងមករកនេះប៉ះចង់ស្អីអើហើយអូនធ្វើឲ្យបងពេញចិត្តអូនប៉ាកែណាប៉ាកែជាប្រពន្ធបង100ដងសើចសើចសើចហោហៀរទឹកភ្នែកតាំងពីដើមរហូតដល់ចប់មើលទៅលោកដូចជាគ្មានសំណោះអាឡោះអាឡាលីអីមិនតិចសោះទេហ៎មានថ្មីអីមែនទេបើចេញកន្ទុយមកអាកូនសាជួល្អជាមួយអាណាបានសាគួរអាគីទៅទេអាលោស្មៀតសួរហ៎ដល់គេដល់ណានោះខ្ញុំគឺកដោនេះហើយមានឯងស្មោះអីគេគេយកឈ្មោះយើងមកប្រើនឹងមានការអនុញ្ញាតផងហ៎ប្រយ័ត្នយើងប៉ណ្ណឹងជាចំណងដៃឆ្នាំថ្មី2013របស់អ្នកនិពន្ធនឹងដឹកនាំរឿងផនគង់បផាអើយកដោចាហើយមិនឃើញអញ្ចឹងណាអូណាមែនចង់ចង់ដោះអាងទៅមកវិញទៅមកខោលីអូទៀតទៅ I miss you so much ណងាយកាឈឺចង់មក I miss you so much Now please come on right here ស្អាតស្អាតបងអើយើងស្អាតមិនជិះសឹកឡើងស្ពើយហេយកទៅតាមវាមកវិញអោះទួយមួយធ្វើអីឆេះខ្ញុំឈ្មោះកណ្ដោឈ្មោះជូជូតើតែបដោបើលឺហើយកុំសេណោអូសូមអញ្ជើញទស្សនាកំបីអខានថ្ងៃទី6ខែ6 2013នៅរោងភាពយន្ត Platinum Cineplex សូមអញ្ជើញចូលរួមទស្សនាកំបីខានមកមកពី5ឆ្នាំទៀតពីបានមកដល់ហើយ